សូមស្វាគមន៍មកកាន់ Channel Dirot Cooking ថ្ងៃនេះ Channel យើងខ្ញុំមានមុខម្ហូបញាំត្រយូងចេកជាមួយសាច់ជ្រូកបីជាន់បង្ហាញលោកអ្នកដើម្បីធ្វើញាំត្រយូងចេកយើងមានបន្លែមានសាច់ជ្រូកបីជាន់ស្ងោរនិងធ្វើទឹកត្រីផ្អែមគ្រឿងផ្សំមានសាច់ជ្រូកបីជាន់ស្លឹកក្រូចសើចគល់ស្លឹកគ្រៃជីគ្រប់មុខត្រយូងចេកត្រសក់ស្ពៃក្តោបការ៉ុតសណ្ដែកដីម្ទេសខ្ទឹមសខ្ទឹមក្រហមអំពិលទុំស្ករសអំបិលប៊ីចេងនិងទឹកត្រីដំបូងយើងធ្វើការស្ងោរសាច់ជ្រូកបីជាន់ជាមុនសិនយើងដាំទឹកឲ្យពុះបន្ទាប់មកដាក់សាច់ជ្រូកបីជាន់ស្លឹកក្រូចសើចនិងគល់ស្លឹកគ្រៃចូលបន្ទាប់មកដាក់ស្ករសអំបិលប៊ីចេងចូលយើងធ្វើការស្ងោររហូតទាល់តែសាច់ជ្រូកឆ្អិនល្អខ្ញុំធ្វើការស្ងោររយៈពេល20នាទីឯដែលសាច់ជ្រូកឆ្អិនហើយយើងដួសដាក់ចានទុកឲ្យត្រជាក់បន្ទាប់មកយើងយកទៅហាន់ដំបូងយើងហាន់ខ្ទឹមក្រហមជាបន្ទះស្ដើងៗម្ទេសកាត់កង់កង់ធំធំសាច់ជ្រូកហាន់ជាបន្ទះស្ដើងៗនិងកាត់តូចតូចត្រយូងចេកហាន់ជាបន្ទះស្ដើងៗនិងលាងទឹកឲ្យស្អាតចំពោះស្ពៃក្តោបយើងប្រើកាំបិតមុខ2ហាន់ជាបន្ទះស្ដើងបន្ទាប់មកយកលាងទឹកឲ្យស្អាតត្រសក់ចិតសំបកខាងក្រៅនិងលាងទឹកឲ្យស្អាតការ៉ុតចិតសំបកខាងក្រៅចេញនិងលាងទឹកឲ្យស្អាតចំពោះជីគ្រប់មុខនេះផងដែរយើងបេះយកតែស្លឹកខ្ចីខ្ចីតែប៉ុណ្ណោះបន្ទាប់មកលាងទឹកឲ្យស្អាតជាការស្រេចបន្ទាប់មកយើងយកសណ្ដែកដីមកបុកមិនឲ្យម៉ដ្ឋពេកនោះទេយើងចាប់ផ្ដើមសំគ្រឿងធ្វើទឹកត្រីផ្អែមដំបូងដាក់ខ្ទឹមសម្ទេសស្ករសនិងប៊ីចេងបុកចូលគ្នាឲ្យម៉ដ្ឋបន្ទាប់មកដួសដាក់ក្នុងចានដែលមានសណ្ដែកដីបុកខ្ទឹមក្រហមហាន់ជាបន្ទះស្ដើងនិងម្ទេសហាន់ជាដុំតូចៗបន្ទាប់មកចាក់ទឹកត្រីនិងទឹកអំពិលទុំចូលចំពោះទឹកអំពិលទុំនេះដាក់តាមចំណង់ចំណូលចិត្តដែលទឹកត្រីរបស់យើងមានរសជាតិជូរប្រៃផ្អែមបន្ទាប់មកកូរចូលគ្នាឲ្យសព្វជាការស្រេច
យើងរៀបចំគ្រឿងផ្សំឲ្យបានរួចរាល់ដោយបន្លែហាន់ជាបន្ទះស្ដើងស្ដើងទឹកត្រីផ្អែមនិងសាច់ជ្រូកស្ងោរហាន់ជាដុំតូចតូចដំបូងយើងដាក់បន្លែចូលបន្ទាប់មកដាក់សាច់ជ្រូកស្ងោរចូលបន្ទាប់មកទៀតដាក់ទឹកត្រីផ្អែមចូលយើងធ្វើការច្របល់សាច់បន្លែឲ្យចូលគ្នាជាការស្រេចមុខម្ហូបញាំត្រយូងចេកជាមួយនឹងសាច់ជ្រូក3ជាន់បានឆ្អិនរួចរាល ចុច Subscribe និងសញ្ញារូបដំណឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងខ្ញុំ។